សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily រដ្ឋាភិបាលក្រុងប៉េកាំងបានផ្តល់ប្រាក់កម្ចីចំនួន259លានដុល្លារដើម្បីស្ថាបនាផ្លូវថ្មីមួយខ្សែក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាស្របពេលដែលតំណាងធនាគារចិនបានចុះហត្ថលេខាយល់ព្រមជាមួយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុរបស់កម្ពុជាក្នុងឱកាសប្រារព្ធខួបលើកទី60នៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរប្រទេសចិនកន្លងមកបានផ្តល់ប្រាក់ជំនួយរាប់ពាន់លានដុល្លារអាមេរិកដល់ប្រទេសកម្ពុជាដើម្បីអភិវឌ្ឍសម្រាប់គោលដៅវិថី1ខ្សែក្រវ៉ាត់1កាលពីថ្ងៃទី19ខែកក្កដាកន្លងមកនេះនាយករដ្ឋមន្ត្រីចិនលោកលីគៀជៀនបានផ្ញើលិខិតមួយឲ្យលោកហ៊ុនសែនថាប្រទេសចិននឹងបន្តគាំទ្រពេញទំហឹងដល់ប្រទេសកម្ពុជាជាងនេះទៅទៀតរដ្ឋាភិបាលចិនក៏បានប្រកាសគាំទ្រយ៉ាងពេញទំហឹងផងដែរដល់ការរំលាយគណៈបកប្រឆាំងនិងការចាប់ខ្លួនមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងការឃុំខ្លួនរាល់អ្នកទស្សនយោបាយថែមទៀតក្រុមអ្នកឃ្លាំមើលនិយាយថាជំនួយរបស់ចិនកំពុងមានឥទ្ធិពលខ្លាំងដល់រដ្ឋាភិបាលកម្ពុជាសម្រាប់ដំណើរការប្រជាធិបតេយ្យស្របពេលដែលកម្ពុជាកំពុងរៀបចំការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខ